ទស្សនិកជនជាទីមេត្រីតាមរយៈវីដេអូមួយលើបណ្ដាញ Telegram ថាកាយក្រុមហ៊ុន Wagner បានគូបញ្ជាក់ថាទីហ៊ានរបស់ខ្លួនមិនតន់ទទួលបានក្របរំសេវតាមការសន្យាពីក្រសួងការពិជារុស្ស៊ីនោះទេថាកាយក្រុមហ៊ុនទីហ៊ានស៊ីឈ្នួរ Wagner រុស្ស៊ីលោក Yevgeny Prigozhin បាននិយាយនៅថ្ងៃអង្គារសប្តាហ៍នេះថាទីហ៊ានរបស់ខ្លួនមិនតន់ទទួលបានក្របរំសេវដែលសន្យាផ្ដល់ឲ្យពីទីក្រុងមូស្គូនៅឡើយទេនឹងច្រានចោលការអត្ថាធិប្បាយកាលពីដំបូងដែលថាពួកគេចាប់ផ្ដើមទទួលបានក្របរំសេវហើយនោះនេះបើយោងតាមការចុះផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃអង្គារទី9ខែឧសភាឆ្នាំ2023លោក Prigozhin បានក៏បញ្ជាក់តាមវីដេអូនៅលើបណ្ដាញ Telegram យ៉ាងដូចនេះថាអ្នកដែលគេកំណត់ឲ្យចាត់ចែងការដឹកជញ្ជូនក្របរំសេវរហូតមកដល់ពេលនេះក្នុងរយៈពេល1ថ្ងៃកន្លងមកនេះมันបានបំពេញតាមការបញ្ជានោះទេលោក Prigozhin ដែលខំចំណាយកងកម្លាំងអស់រយៈពេលជាច្រើនខែដើម្បីដណ្ដើមយកទីក្រុងបាក់មូតស្ថិតនៅភាគខាងកើតអ៊ុយក្រែននោះបានបន្ថែមថាលោកមិនចង់ធ្វើឲ្យល្អកកដល់ទីវាជ័យជំនះដ៏ធំរបស់រុស្ស៊ីដែលនឹងប្រារព្ធនៅម៉ោង7ព្រឹកថ្ងៃអង្គារសប្តាហ៍នេះមកក្នុងតំបន់នេះទេហើយថានឹងបង្ហាញព័ត៌មានលម្អិតបន្ថែមទៀតនៅក្រោយក៏បញ្ជាក់ថាកាលពីល្ងាចថ្ងៃច័ន្ទសប្តាហ៍នេះលោក Prigozhin បានអះអាងពីទិន្នន័យបឋមបង្ហាញថាមានការអនុញ្ញាតឲ្យកងទ័ពរបស់លោកទទួលបានក្របរំសេវហើយប៉ុន្តែប្រមាណថាពួកគេមិនឃើញមានការអនុវត្តតាមបទបញ្ជានៅឡើយទេ